ខ្ញុំកាត់ជាខ្មែរពិតពិតមានគំនិតប្រពៃហាត់ពន្លត់ឆ្នៃមកស្រស់ស្អាតដៃតពីដូនតាល្ខោនខោមកស្អាតស្មៃធំរូបរាងរឹងរបាំបាយផ្កាជូនពរក៏បានកន្លងផុតពីអារម្មណ៍ចាក់ខូរបស់លោកលោកស្រីកញ្ញាហើយហើយក៏សូមប្រសិទ្ធិពរជ័យសិរីមង្គលតាមយារបាំបាយផ្កាជូនពរនេះដល់ឡៃឥដាមលោកជំទាវអស់លោកស្រីប្រិមមិត្តទូសម្ជិនជួបបានដល់ពរ4សម្បត្តិ3សិរីទាំង9លោកលោកស្រីប្រាថ្នាដល់ពរណាសម្បត្តិណាសិរីណាសូមបានសម្រេចដូចបំណងដល់ប៉ងប្រាថ្នាផងដែរកម្មវិធីទី1ក៏បានកន្លងផុតទៅឆ្លងចូលកម្មវិធីទី2ដើម្បីបំពេញអារម្មណ៍សប្បាយសប្បាយជូនបងប្អូនយុវវ័យកម្មវិធីរបស់យើងក៏លើកយកចម្រៀងសម័យចំនួន3បទដើម្បីដាក់ចូលក្នុងកម្មវិធីផងដែរមុននឹងចូលដល់កម្មវិធីចម្រៀងសម័យក៏សូមអំពាវនាវបងប្អូនយុវវ័យជាតំពាំងស្នងឫស្សីគួររចនាខ្លួនដកខាត់ខ្លួននៅខ្លាយខ្លួនទៅជាកូនល្អសិស្សល្អក្នុងសង្គមមួយល្អសូមឲ្យបងប្អូនទាំងអស់ជាឲ្យឆ្ងាយពីគ្រឿងញៀនកុំចង់ដឹងកុំចង់លកុំចង់សាកសុំបីតែមួយដងហើយសូមអំពាវនាវឲ្យចូលរួមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាកម្មវិធីបទចម្រៀងសម័យសម្បងដែលចូលខ្លួនរបស់ស្រីចៃជូនលោកស្រីប្រិមមិត្តទស្សនិកជនបានទស្សនាស្នាប់កំសាន្តដែលបទទី1មានចំណងជើងថាកត្រឹមច័ន្ទរះមកស្រីបងស្រីទឹមស្រីតៃហើយបទទី2មានចំណងជើងថាកម៉ាប់ម៉ាប់ជាចង្វាក់ញាក់បន្តទៅនេះក៏សូមនិយាយស្ដាប់មកទស្សនាពីកម្មវិធីរបស់យើងដូចតទៅសូមអរគុណបប
map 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 ដែលតាំងសាច់សអត្រូវស្រីម៉ាប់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 ប្រហែលអូននឹងភ្នែកតាំងតាំងអញចង់ស៊ីនឹងមុខក៏ម៉ាប់ណាសបសសចិញ្ចាំក្រាស់បន្តិចសាក់ត្រង់ស្លូតខ្មៅក្របមុខស្រីម៉ាប់ជូតណាបោះសសកតបនៃតាំងកម៉ាប់ប៉ុណ្ណឹងមានអីមិនល្អកម៉ាប់ម៉ាប់ម៉ាប់ថាកម៉ាប់ម៉ាប់ម៉ាប់ឡើងកម៉ាប់ម៉ាប់ម៉ាប់នៃតាំងសាច់សល្អត្រូវស្រីម៉ាប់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 បោះសសកតបនៃតាំងកម៉ាប់ប៉ុណ្ណឹងមានអីមិនល្អកម៉ាប់ម៉ាប់ម៉ាប់ថាកម៉ាប់ម៉ាប់ម៉ាប់ឡើងកម៉ាប់ម៉ាប់ម៉ាប់នៃតាំងសាច់សល្អត្រូវស្រីម៉ាប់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 ប្រហែលអូននឹងភ្នែកតឹងតឹងអញចង់ស៊ីនឹងមុខក៏ម៉ាប់ណាសបសសចេះចាំក្រាស់បន្តិចសាក់ត្រង់ស្លូតខ្មៅក្របមុខស្រីម៉ាប់ជូតណាម៉ាប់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 បាទជួបគ្នាពីបតហើយបាទឥឡូវនៅបតទៀតចុងក្រោយយើងចូលដល់កម្មវិធីផ្ទាំងសុខស្រីភាពលខនវស្សៈតែម្ដងអញ្ចឹងគឺឋានទីអវ៉ាស់វត្តទូលដំណក់របស់យើងប្រហែលឆ្នាំមុនខ្ញុំបានមកសំដែងម្ដងគឺទីអវ៉ាស់វត្តមិនសូវស្លាស់ទលាយដោយកាលឥឡូវនេះទេបាទឥឡូវនេះឃើញថាទីធ្លាក៏ទលាយល្អស្លាស់ល្អហើយងាយស្រួលដល់បងប្អូនទស្សនិកជនក៏បានអញ្ជើញមកទស្សនាហើយចាំបានញាក់ទៀតទេបាទចាំបានអត់បើចាំបានសូមសម្ដែងស្វាគមន៍មួយមកបាទអរគុណណាស់អញ្ចឹងយើងបានជួបគ្នាពីរបទហើយនៅបទចុងក្រោយបទទៀតជាចង្វាក់ញាក់កត្រារំបទទៀតយើងចូលដល់ផ្ទាំងទស្សនីយភាពលខនបស័កហើយនេះជាកិច្ចចាប់ដើមដំបូងដើម្បីហើយយើងបានកំសាន្តសប្បាយ្វីបិទរាត្រីតិចមែនប៉ុន្តែវាមិនផ្ដល់នូវភាពលំបាកដល់បងប្អូនទេបាទកាលតិចមកជុំគ្នាច្រើនអញ្ចឹងក៏ក្តៅទៅវិញ
បាទអញ្ចឹងសូមជូនបទមួយចុងក្រោយនេះក្រោមចំណងជើងថាមាសសុទ្ធអញ្ចឹងសូមគោរពជ័យលោកលោកស្រីប្រិយមិត្តទស្សនិកជនរីករាយទស្សនាពីកម្មវិធីបទចុងក្រោយសម្រាប់បញ្ចប់កម្មវិធីជំនាញសម័យយើងចូលដល់កម្មវិធីផ្ទាំងទស្សនីយភាពរកលភាសាហើយសម្រាប់ពេលនេះផងដែររាល់ពិធីកតរបស់ខ្ញុំបាទនេះផ្លយមានការខុសឆ្គងរំលងពាក្យមិនសមស្គាល់ខ្វះអក្ខរាវិជ្ជាណាមួយសូមឯកឧត្តមលោកជំទាវពុកម៉ែមេមីងប្រិយមិត្តទស្សនិកជនសូមមេត្តាអខន្តីអភ័យទោសរូបខ្ញុំបាទនៅអនុគ្រោះផងព្រោះថ្ងៃនេះមកមកសេតតែម្ដងទាំងអកដងមកទាំងលខោនអញ្ចឹងបានសប្បាយមួយរាត្រីទាំងអស់គ្នាបាទសូមអរគុណរីករាយពីកម្មវិធីរបស់យើងដូចតទៅThank you.
បកទ្របអត់អស់លីងនេះហ្នឹង